បាទជម្រាបសួរលោកលោកស្រីនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីក្រុមការងារនយោបាយព័ត៌មានអន្តរជាតិខ្ញុំទាំងអស់គ្នាបានវិលត្រឡប់មកជួបលោកអ្នកសារជាថ្មីនិងនាំមកនៅជាមួយនឹងព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដែលមានជាបន្តបន្ទាប់ដូចតទៅ សម្រាប់ព្រឹត្តិការណ៍ព័ត៌មានទី1ដែលយាយអំពីចិនដាក់ទណ្ឌកម្មទៅលើមន្ត្រីរបស់អាមេរិកចំពោះអាកប្បកិរិយាអាក្រក់ឬកោះតៃវ៉ាន់បងប្អូនជាទីមេត្រីយើងធ្លាប់តែដឹងថាអាមេរិកដាក់ទណ្ឌកម្មទៅលើប្រទេសផ្សេងៗតែពេលនេះបែរជាចិនដាក់ទណ្ឌកម្មទៅលើមន្ត្រីរបស់អាមេរិកទៅវិញតើមានន័យយ៉ាងណានោះសូមបងប្អូនធ្វើការតាមដានស្ដាប់ជាមួយនឹងក្រុមការងារខ្ញុំទាំងអស់គ្នាដូចតទៅក្រសួងការបរទេសចិនបានអញ្ជើញអ
អាមេរិកនិងតៃវ៉ាន់ចំណងទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែថមថយទៅនៅពេលដែលប្រទេសចិនបានថ្កោលទោសនៅខែនេះពីការដកបម្រាមនេះដែលប្រកាសដោយមន្ត្រីក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកនៅក្នុងថ្ងៃដែលលោកប្រធានាធិបតីដូណាល់ត្រាំកំពុងតែកាន់អំណាចបន្ថែមលើពីកំហឹងរបស់ចិនអគ្គរដ្ឋទូតរបស់សហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបាននិយាយទៅកាន់ប្រធានាធិបតីតៃវ៉ាន់គឺលោកស្រី Tsai Ing-wen បន្ទាប់ពីគម្រោងធ្វើដំណើរទៅកាន់ទីក្រុងតៃប៉េត្រូវបានលុបចោលសួរដោយសារព័ត៌មាន Daily News នៅឯសនសុទ្ធសារព័ត៌មានខ្លីមួយបាននិយាយផងដែរថាចិននឹងអនុវត្តទៅតាមការសន្យារបស់ខ្លួនដើម្បីឲ្យសហរដ្ឋអាមេរិកបង់ថ្លៃយ៉ាងច្រើនសម្រាប់ការតាក់ទងរបស់ខ្លួនជាមួយនឹងកោះតៃវ៉ាន់អ្នកនាំពាក្យក្រសួងការបរទេសបាននិយាយថាមន្ត្រីរបស់អាមេរិកមួយចំនួនបានប្រឈមនឹងទណ្ឌកម្មលោកស្រីបានថ្លែងដោយមិនបានលម្អិតថាដោយសារតែសកម្មភាពខុសរបស់សហរដ្ឋអាមេរិកប្រទេសចិនបានសម្រេចចិត្តដាក់ទណ្ឌកម្មលើមន្ត្រីរបស់អាមេរិកដែលទទួលខុសត្រូវដែលប្រព្រឹត្តអាកប្បកិរិយាប្រហើនមកលើកោះតៃវ៉ាន់ចិនបាននិយាយថាកោះតៃវ៉ាន់គឺជាបញ្ហាសំខាន់និងរសើបបំផុតនៅក្នុងការទំនាក់ទំនងរបស់ខ្លួនជាមួយនឹងអាមេរិកហើយក៏ធ្លាប់បានប្រកាសដាក់ទណ្ឌកម្មលើក្រុមហ៊ុនអាមេរិកដែលលក់អាវុធទៅឲ្យកោះតៃវ៉ាន់បើទោះបីជាយ៉ាងណាគេមិនទាន់ដឹងច្បាស់ថាតើត្រូវអនុវត្តយ៉ាងដូចម្តេចនោះទេទីក្រុងប៉េកាំងបានឆ្លើយតបទៅនឹងការបង្កើតនៃការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកចំពោះកោះតៃវ៉ាន់រួមទាំងការលក់អាវុធនិងដំណើរទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់អាមេរិកដោយបង្កើតនូវសកម្មភាពយោធាក្បែរកោះនោះរួមទាំងការហោះហើរយន្តហោះកងទ័ពអាកាសរបស់ខ្លួននៅក្បែរនោះទៀតផងកាលពីឆ្នាំមុនប្រទេសចិនបានបង្ហាញអំពីការដាក់ទណ្ឌកម្មទៅលើពលរដ្ឋអាមេរិកចំនួន11នាក់រួមទាំងសមាជិកសភាមកពីគណៈបក្សសាធារណរដ្ឋរបស់លោកដូណាល់ត្រាំផងដែរដើម្បីឆ្លើយតបទៅនឹងការដាក់ទណ្ឌកម្មរបស់ក្រុមវ៉ាស៊ីនតោនទៅលើក្រុងហុងកុងនិងមន្ត្រីចិនដែលត្រូវបានចាប់ប្រកាន់ថាបានកាត់បន្ថយសេរីភាពនយោបាយនៅក្នុងអតីតអាណានិគមអង់គ្លេសលោកលោកស្រីនៅនាងកញ្ញាប្រិមិត្តជាទីមេត្រីបន្តពីការតាមដានស្ដាប់នៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិមួយត្រូវបានបញ្ចប់ក្រុមការងារខ្ញុំនឹងបន្តជូននៅព្រឹត្តិការណ៍មួយទៀតដែលនិយាយអំពីប្រទេសចិនបានរឹតត្បិតរឹតបន្តឹងប្រជាជនចំនួន3លានអ្នកផ្សេងទៀតបន្ទាប់ពីអ្នកលក់ដូរធ្វើដំណើរបានចម្លងមេរោគ COVID-19 មនុស្សជិត3លានអ្នកត្រូវបានគេដាក់នៅក្រោមការគ្រប់គ្រងយ៉ាងតឹងរ៉ឹងក្នុងប្រទេសចិនកាលពីថ្ងៃច័ន្ទទី18ខែមករា2021បន្ទាប់ពីមានការកើតឡើងនៃជំងឺ COVID-19 ដែលមានទំនាក់ទំនងជាមួយនឹងអ្នកលក់ធ្វើដំណើរនៅភាគខាងកើតនៃប្រទេសចិនខណៈដែលប្រទេសចិនកំពុងតែគ្រប់គ្រងការរីករាលដាលនៃជំងឺ COVID-19 ការកើនឡើងបានកើតឡើងខ្លាំងនៅករណីមួយចំនួនក្នុងពេលប្រមាណសប្តាហ៍កន្លងមកនេះបានជំរុញឲ្យមានការបិទប្រទេសសាជាថ្មីនិងការរឹតត្បិតនៃការធ្វើដំណើររបស់ប្រជាជនកាលពីថ្ងៃច័ន្ទប្រជាជនប្រមាណជាង3លាននាក់នៅទីក្រុងចំនួន2នៅភាគខាងជើងឈៀងខាងកើតនៃខេត្តជិនលីនបានដាក់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងជាថ្មីខណៈពេលប្រទេសចិនបានរាយការណ៍ពីការឆ្លងជំងឺ COVID-19 ថ្មីចំនួន109នាក់ប្រជាជន19លាននាក់នៅប៉ែកខាងជើងនៃប្រទេសចិនឥឡូវនេះត្រូវបានហាមឃាត់មិនឲ្យចាកចេញពីផ្ទះរបស់ពួកគេហើយក្នុងករណីខ្លះអាចស្នើសុំការអនុញ្ញាតឲ្យទៅទិញអីវ៉ាន់ម្ដងបានត្រឹមតែ3ថ្ងៃម្ដងតែប៉ុណ្ណោះអញ្ញាធរបានតាមដានវីរុសឆ្លងនេះរាប់រយនៅក្នុងខេត្តជិនលីននៅនឹងអ្នកលក់ដូរដែលធ្វើដំណើរពីតំបន់មួយទៅតំបន់មួយគឺតំបន់ហៃឡុងតំបន់ជៀងទីដែលអាជ្ញាធរពីសប្តាហ៍មុនបានប្រកាសដាក់ប្រទេសក្នុងគ្រាអាសន្ននោះយោងទៅតាមមន្ត្រីក្នុងតំបន់បានឲ្យដឹងផងដែរថាបរិសអ្នកលក់បានធ្វើដំណើរទៅកាន់ទីប្រជុំជនចំនួន2ផ្សេងផ្សេងគ្នាដែលឥឡូវនេះត្រូវបានបិទទ្វារហើយហើយក៏បានបើកសិក្ខាសាលាថែទាំសុខភាពដល់ប្រជាជនវ័យកណ្ដាលនិងវ័យចំណាស់ការស៊ើបអង្កេតមួយត្រូវបានធ្វើឡើងក្នុងមជ្ឈមណ្ឌលសុខភាពដែលបានរៀបចំសិក្ខាសាលាដើម្បីកំណត់ថាតើប្រតិបត្តិការរបស់ពួកគេបង្កើតបានទៅជាសកម្មភាពអាជីវកម្មខុសច្បាប់ដែរឬទេសិក្ខាសាលាថែទាំសុខភាពពេលនេះផលិតផលទីផ្សារដែលអះអាងថាបានជំរុញឲ្យមានអាយុវែងត្រូវបានចាប់ប្រកាន់ពីបទក្លែងបន្លំក្រុមការងាររងគ្រោះនៅក្នុងប្រទេសចិនជាពិសេសគឺមនុស្សចាស់
តាមកាសែត People's Daily ដែលជាកាសែតគ្រប់គ្រងដោយរដ្ឋធ្វើការអត្ថាធិប្បាយមួយកាលពីថ្ងៃច័ន្ទដោយលើកឡើងអំពីសិក្ខាសាលាថាការប្រថុយជីវិតដើម្បីលុយក្រោមការយកចិត្តទុកដាក់អំពីសុខភាពរបស់មនុស្សចាស់ចាស់ការបិទប្រទេសនឹងត្រូវបានពង្រីកនៅតំបន់ផ្សេងទៀតនៃភាគខាងជើងរបស់ប្រទេសចិនកាលពីសប្តាហ៍មុនផងដែររួមទាំងស្រុកមួយនៃស្រុកហាប៊ីនដែលបច្ចុប្បន្នកំពុងតែរៀបចំពិធីបុណ្យចម្លាក់ទឹកកកដល់ពេញនិយមដែលជាធម្មតាទូទៅតែងតែទាក់ទាញដល់ភ្ញៀវទេសចរប៉ុន្តែអាជ្ញាធរក្នុងមូលដ្ឋានបានដកហូតផ្នែកខ្លះនៅក្នុងទីក្រុងចំនួន2នៃខេត្តហឺបៃខាងកើតនៃទីក្រុងប៉េកាំងដែលមានករណីភ្នាក់ងារច្រើនបានកើតមានឡើងនៅក្នុងប្រមាណសប្តាហ៍ថ្មីៗមកនេះបើទោះបីជានៅមានមនុស្សចំនួន125លានអ្នកនៅតែត្រូវទៅគេប្រាប់ឲ្យស្នាក់នៅផ្ទះដាច់ដោយឡែកប្រព័ន្ធសព្វផ្សាយរបស់រដ្ឋបានរាយការណ៍សារជាថ្មីកាលពីសប្តាហ៍មុនថាប្រជាជនជាង20000អ្នកនៃភូមិនានាក្នុងតំបន់មួយនេះត្រូវបានគេបញ្ជូនទៅកាន់មជ្ឈមណ្ឌលចតាឡៃស័កនៅទីតាំងកណ្ដាលមួយនៅម្ដងបងប្អូនប្រិមមអ្នកស្ដាប់មកតាមដានស្ដាប់នៅព្រឹត្តិការណ៍ជាបន្តមួយទៀតគឺទីក្រុង Washington របស់សហរដ្ឋអាមេរិកត្រៀមលក្ខណៈចូលកាន់តំណែងរបស់ប្រធានាធិបតីថ្មីរដ្ឋធានី Washington របស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងពេលដ៏សំខាន់បំផុតក្នុងការត្រៀមលក្ខណៈចូលកាន់តំណែងរបស់លោក Joe Biden ដែលជាប្រធានាធិបតីទី46របស់សហរដ្ឋអាមេរិកទីក្រុង Washington បានបង្កើនសន្តិសុខការពារតឹងរ៉ឹងបំផុតដែលមិនធ្លាប់មានពីមុនមកនៅមុនពេលដែលស្បាត់ចូលកាន់តំណែងរបស់លោកប្រធានាធិបតី Joe Biden កំឡុងទៅហានរាប់សិបពាន់អ្នកបានដាក់ពង្រាយការពារសន្តិសុខនៅទីក្រុង Washington ដើម្បីធានាការចូលកាន់តំណែងប្រកបដោយសន្តិភាពមន្ត្រីសន្តិសុខអាមេរិកបានបង្ហាញក្តីបារម្ភយ៉ាងខ្លាំងដល់សន្តិសុខដែលខ្លាចប្រជាពលរដ្ឋនាំគ្នាធ្វើបាតុកម្មវាប្រហារបំផ្លាញពិធីចូលកាន់តំណែងក៏ដូចជាបង្កគ្រោះថ្នាក់ដល់មន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកជាមួយគ្នានឹងផងដែរក្រុម FBI បានត្រួតពិនិត្យប្រវត្តិរូបកម្លាំងទាហានគ្រប់រូបដែលចូលរួមការពារសន្តិសុខដោយខ្លាចមានចន្លោះប្រហោងខ្លាចមានការបំលំវាប្រហារភេរវកម្មផ្លូវថ្នល់ជាច្រើនត្រូវបានបិទនិងស្ថានីយ៍រថភ្លើងក្រោមដីក៏ត្រូវធ្វើការផ្អាកនៃការធ្វើដំណើរផងដែរបាទអរគុណលោកលោកស្រីបងប្អូនជនរួមជាតិជាទីមេត្រីនាំអរំបងប្អូនមកធ្វើការតាមដានស្ដាប់ព្រឹត្តិការណ៍មួយទៀតដែលនិយាយអំពីអ៊ីរ៉ង់ចាប់ផ្ដើមសមយុទ្ធជើងគោកនៅតាមបណ្ដាឆ្នេរឈូងសមុទ្រអូម៉ង់ទូរទស្សន៍របស់រដ្ឋបានរាយការណ៍ថាយោងតាមយោធារបស់អ៊ីរ៉ង់បានផ្ដើមធ្វើសមយុទ្ធជើងគោកនៅថ្ងៃអង្គារនេះនៅតាមបណ្ដាឆ្នេរឈូងសមុទ្រអូម៉ង់ជាសមយុទ្ធល្បឿនលឿនចុងក្រោយបង្អស់ដែលប្រទេសមួយនេះកំពុងត្រៀមចំឡើងចុងពេលដែលមានភាពតានតឹងខ្លាំងឡើងជុំវិញកម្មវិធីនុយក្លេអ៊ែររបស់ខ្លួននិងយុទ្ធនាការដាក់សម្ពាធពីរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនប្រឆាំងទៅនឹងរដ្ឋាភិបាលក្រុងតេអ៊ីរ៉ង់យោងទៅតាមរបាយការណ៍អង្គភាពវរៈសេនាតូចនិងកងពលជើងអាកាសបានចូលរួមក្នុងសមយុទ្ធប្រចាំឆ្នាំរួមជាមួយនឹងយន្តហោះចម្បាំងអូថំភេកចៈនិងយន្តហោះដឹកជញ្ជូនយោធាប្រមុខកងទ័ពជាតិអ៊ីរ៉ង់គឺលោកអាំដុលរ៉ាហ៊ីមមូសាវីធ្វើជាអធិបតីភាពលើសមយុទ្ធមួយនេះថ្មីៗនេះអ៊ីរ៉ង់បានបង្កើនការធ្វើសមយុទ្ធយោធាដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងដើម្បីដាក់សម្ពាធទៅលើប្រធានាធិបតីជាប់ឆ្នោតជូបៃដិនជុំវិញនឹងកិច្ចព្រមព្រៀងនុយក្លេអ៊ែរដែលប្រធានាធិបតីដូណាល់ត្រាំបានដកខ្លួនចេញលោកជូបៃដិនបាននិយាយថាសហរដ្ឋអាមេរិកអាចចូលរួមឡើងវិញនៅកិច្ចព្រមព្រៀងពហុភាគីដើម្បីទប់ស្កាត់កម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់លោកដូស្រីបងប្អូនជាទីមេត្រីឥឡូវនេះក្រុមការងារខ្ញុំទាំងអស់គ្នាសូមបន្តផ្ដល់ជូននូវព្រឹត្តិការណ៍ព័ត៌មានមួយទៀតដែលនិយាយអំពីអាមេរិកនិងចិនប៉ះទង្គិចគ្នានៅអង្គការ WHO ជុំវិញបេសកកម្មវិទ្យាសាស្ត្រនៅទីក្រុងវូហានសហរដ្ឋអាមេរិកបានអំពាវនាវដល់ចិនកាលពីថ្ងៃច័ន្ទទី18ខែមករាឆ្នាំ2021នោះថាដើម្បីអនុញ្ញាតឲ្យក្រុមជំនាញមកពីអង្គការសុខភាព WHO ធ្វើការសម្ភាសន៍អ្នកដែលផ្ដល់ការថែទាំដល់អ្នកជំងឺអតីតអ្នកជំងឺនិងអ្នកធ្វើការនៅបន្ទប់ពិសោធន៍នៅទីក្រុងវូហាននិងធានាទទួលបាននូវទិន្នន័យវិទ្យាសាស្ត្រនិងសម្ណាក្រុមអ្នកជំនាញឯករាជ្យដែលដឹកនាំដោយ WHO កំពុងតែធ្វើការព្យាយាមកំណត់អំពីប្រភពដើមនៃវីរុសកូវីដ-19បានមកដល់ថ្ងៃទី14ខែមករានៅទីក្រុងវូហានកន្លែងដែលពួកគេកំពុងតែធ្វើកិច្ចពិភាក្សាតាម Teleconference ជាមួយនឹងសមាជិកចិនអំឡុងពេលដែលពួកគេកំពុងធ្វើចតាលិស័ក២សប្តាហ៍មុនពេលដែលពួកគេចាប់ផ្ដើមធ្វើការសហរដ្ឋអាមេរិកដែលចាប់ប្រកាន់ចិនថាបានលាក់បំបាំងវិសាលភាពនៃការផ្ទុះមេរោគដំបូងបានអំពាវនាវឲ្យមានការស៊ើបអង្កេតលើការដឹកនាំរបស់ WHO ប្រកបដោយតម្លាភាពនិងរិះគន់លក្ខណៈនៃដំណើរទស្សនកិច្ចនេះដែលក្នុងនោះអ្នកជំនាញចិនគឺជាអ្នកដែលធ្វើការស្រាវជ្រាវនៅដំណាក់កាលដំបូងលោកវិជ្ជបណ្ឌិតកាត់ក្រេគ្រីនៃក្រសួងសុខាភិបាលនិងសេវាសុខភាពមនុស្សនៃសហរដ្ឋអាមេរិកបាននិយាយផងដែរថា
ចិនគួរតែចែករំលែកនៃការសិក្សាបែបវិទ្យាសាស្ត្រទាំងអស់នៅក្នុងដំណាក់កាលសត្វមនុស្សនិងបរិស្ថានដែលបានទាញនៅក្នុងទីក្រុងវូហានកន្លែងដែលវីរុសចាប់ផ្ដើមកើតត្រូវបានគេជឿថាលេចឡើងដំបូងនៅក្នុងចុងឆ្នាំ2019កន្លងទៅនោះលោកបានប្រាប់ទៅកាន់កិច្ចប្រជុំក្រុមប្រឹក្សាប្រតិបត្តិការរបស់ WHO ដែលរំពឹងបន្តធ្វើការរហូតដល់ថ្ងៃទី26ខែមករាយ៉ាងដូចនេះថាការវិភាគបែបប្រៀបធៀបទិន្នន័យ Zen បែបនេះអាចជួយរកឃើញការត្រួតស៊ីគ្នានិងប្រភពនៃសក្តានុពលនៃការផ្ទុះវីរុសដែលបណ្ដាលឲ្យមានការរីករាលដាលនៃជំងឺ COVID-19 ទូទាំងពិភពលោកបន្ទាប់មកជាយ៉ាងណាតំណាងចិនបានប្រាប់ទៅកាន់ក្រុមប្រឹក្សាដេថាការសិក្សាពីប្រភពដើមនៃវីរុសកូវីដ-19គឺមានលក្ខណៈវិទ្យាសាស្ត្រវាត្រូវការការសម្របសម្រួលនិងកិច្ចសហប្រតិបត្តិការយើងត្រូវតែបញ្ឈប់រាល់សម្ពាធនយោបាយទាំងឡាយគណៈប្រតិភូអូស្ត្រាលីក៏បានអំពាវនាវផងដែរដល់ក្រុមជំនាញ WHO ដើម្បីទទួលបានទិន្នន័យព័ត៌មាននិងទីតាំងសំខាន់ៗដែលពាក់ព័ន្ធលោកលោកស្រីបងប្អូនជនរួមជាតិជាទីមេត្រីសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅពេលនេះក្រុមការងារយើងខ្ញុំសូមធ្វើការសម្រាប់បន្តិចសិនសូមអរគុណសម្រាប់បងប្អូនដែលផ្ដល់នូវក្តីស្រឡាញ់តាមរយៈការមិនចុចរំលងនៅពាណិជ្ជកម្មនៅពេលដែលក្រុមការងារយើងខ្ញុំទាំងអស់គ្នាធ្វើការផ្ដល់ជូនទៅកាន់លោកអ្នកសូមបញ្ជាក់ផងដែរថារាល់ព្រឹត្តិការណ៍ព័ត៌មានទាំងអស់ដែលក្រុមការងារខ្ញុំទាំងអស់គ្នាផ្ដល់ជូនទៅកាន់លោកអ្នកគឺមិនទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនណានោះឡើយដូច្នេះការលើកទឹកចិត្តរបស់អស់លោកអ្នកចំពោះក្រុមការងារខ្ញុំទាំងអស់គ្នាគ្រាន់តែលោកអ្នកកុំរំលងនៃការមើលពាណិជ្ជកម្មដែលលោតចូលតែប៉ុណ្ណឹងគឺគ្រប់គ្រាន់សម្រាប់ការលើកទឹកចិត្តដល់ក្រុមការងារខ្ញុំទាំងអស់គ្នាហើយសម្រាប់បងប្អូនដែលចង់ទទួលបាននូវព័ត៌មានថ្មីថ្មីភ្លាមភ្លាមដល់មិនចាំបាច់ពិបាកក្នុងការស្វែងរកលោកអ្នកគ្រាន់តែចុច Subscribe និងចុចសញ្ញាកណ្ដឹងនៅក្បែរនោះឬសម្រាប់បងប្អូនដែលប្រើប្រាស់ភាសាខ្មែរយើងលោកអ្នកគ្រាន់តែចុចអក្សរពណ៌ក្រហមដែលសរសេរដាក់ថាជីវហើយនៅក្បែរនោះគឺមានរូបកណ្ដឹងមួយបងប្អូនចុចទៅជាការស្រេចនោះរាល់ព្រឹត្តិការណ៍ព័ត៌មានដែលក្រុមការងារខ្ញុំទាំងអស់គ្នា Upload ចូលទៅនឹងចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកដោយស្វ័យប្រវត្តិតែម្ដងដោយមិនចាំបាច់ឲ្យលោកអ្នកពិបាកក្នុងការស្វែងរកនោះទេសូមអរគុណចំពោះការផ្ដល់នូវក្តីស្រឡាញ់គ្រប់យ៉ាងពីបងប្អូនក្រុមការងារខ្ញុំទាំងអស់គ្នាក៏ស្រឡាញ់ប្រិយមិត្តអ្នកស្ដាប់ដូចគ្នាផងដែរក្រុមការងារយើងខ្ញុំសន្យាថាវិលមកជួបគ្នានៅថ្ងៃបន្តទៀតតាមជាក់ស្ដែងនៃព្រឹត្តិការណ៍ព័ត៌មានដែលផ្ដល់ជូនសូមអរគុណសូមជម្រាបលា